របស់យើងទូលអាចពីថ្ងៃមុនថ្ងៃនេះគាត់មករើកយន្តម្ដងសាជាថ្មីម្ដងទៀតហើយតែវាចាស់ថ្ងៃមើលមិនសូវឃើញបន្តិចវាផ្លាស់ល្អបរោះមកល្វែនរបស់យើងដែលជាប្អូនប្រុសរបស់ទូឯករបស់យើងហៅថាទូលអាច